បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់និយាយពីការផ្ញើសត្វបងប្អូនដឹកជញ្ជូនឆ្លងខេត្តឆ្ងាយឆ្ងាយអីចឹងណាបាទដោយសារមួយរយៈនេះខ្ញុំឃើញបងប្អូនយើងអ្នកចិញ្ចឹមសត្វអ្នកទិញសត្វអ្នកលក់សត្វទិញដូរយើងផ្ញើបាទផ្ញើឆ្ងាយឆ្ងាយឆ្លងខេត្តហ្នឹងវាមានបញ្ហាងាប់អីចឹងទៅបាទមិនថាតែកូនសាយកូនឆ្កែកូនឆ្មាកូនសត្វសេករលោកព្រៀបមន់ទីកងាននេះទេខ្ញុំឃើញបងប្អូនខ្លះគាត់អ្នកចិញ្ចឹមអ្នកលក់ដែរទៅឃើញគាត់ផុសក្នុងក្រុមលក់សត្វអីចឹងណាឃើញផ្ញើទៅដល់ទីតាំងអីទៅងាប់អីចឹងទៅពីយប់អីមួយយប់ក៏ថ្ងៃអីចឹងទៅណាបាទហើយបងបងខ្លះក៏ផ្ញើកងានក៏ដាក់ទៅដល់ទីតាំងឃើញមានងាប់ខ្លះអីខ្លះចឹងទៅអ្នកខ្លះក៏ល្អូថាក្រុមហ៊ុនអត់ជួយមើលថែឬក៏អីចឹងណាបាទចឹងតាមបទពិសោធន៍របស់ខ្ញុំគឺខ្ញុំក៏ចង់ចែករំលែកទេបងប្អូនបាទបទពិសោធន៍របស់ខ្ញុំដែលខ្ញុំចិញ្ចឹមរំសាយលក់ពី3ឆ្នាំនេះគឺបងប្អូនល្អយល់ល្អបងប្អូនគួរប្រើកញ្ច្រែងផ្លែឈើបងប្អូនដែលខ្ញុំថតក្នុងវីដេអូមកឃើញបងប្អូនឃើញណាបាទយើងប្រើកញ្ច្រែងផ្លែឈើកញ្ច្រែងផ្លែឈើកញ្ច្រែងមិនមានច្រើនមកបងប្អូនមានអាទៀបអាខ្ពស់អាធំអាតូចពណ៌លឿងពណ៌ខៀវពណ៌ក្រហមពណ៌ខ្មៅទៅបាទប៉ុន្តែកញ្ច្រែងផ្លែឈើនេះគឺវាអំណោយផលក្នុងការយើងដាក់សត្វផ្ញើឆ្លងខេត្តបងប្អូនដោយបងប្អូនយើងដឹងហើយអ្នកចិញ្ចឹមសត្វគឺយើងដាក់តាមកាពីតូលបងប្អូនជាទូទៅណាលើកខ្ញុំអត់ដឹងថាក្រុមហ៊ុនផ្សេងគេទទួលអត់ទេប៉ុន្តែឮបងប្អូនខ្លះក៏ថាក្រុមហ៊ុនផ្សេងក្រៅពីកាពីតូលគេអត់ទទួលបញ្ញាសត្វបាទអញ្ចឹងទៅហើយខ្ញុំជាទូទៅក៏ដាក់តែកាពីតូលរហូតដល់អញ្ចឹងទៅប្រហែលឆ្នាំនេះបាទហើយតាំងពីខ្ញុំផ្ញើចាញ់មកគឺផ្ញើបាទចូលចិត្តគ្រប់ខេត្តបងប្អូនខ្ញុំអត់តែនលការីទេអត់ដល់ផ្ញើទៅក្រៅពីហ្នឹងគឺខ្ញុំចាញ់អស់ហើយគ្រប់ស្រុកគ្រប់ខេត្តអស់ហើយបាទដាក់តាមកាពីតូលហើយបទពិសោធន៍ខ្ញុំធ្លាប់ផ្ញើជាទូទៅមួយយប់ខេត្តចិត្តឬក៏ពេញអីមួយយប់អីដល់ហើយបាទខេត្តមួយចំនួនឆ្ងាយឆ្ងាយទៀតរតនគិរីមណ្ឌលគិរីស្វាយរៀងព្រៃវែងកំពតកំពង់ស្ពឺហ្នឹងគឺភាគច្រើនបើទីរួមខេត្តអាចមួយយប់មួយថ្ងៃអីទេបើទៅតាមស្រុកទៀតអាចចូលពីយប់តាមសាខាស្រុកខ្លះបាទហើយធ្លាប់ផ្ញើគឺអស់យូរគឺពីយប់បាទខ្ញុំធ្លាប់ផ្ញើតាមកាពីតូលអស់យូរគឺពីយប់ដល់គោលដៅពីយប់ពីថ្ងៃប៉ុន្តែសត្វអត់បញ្ហាទេបងប្អូនចឹងមកខ្ញុំចង់ចែករំលែកបងប្អូនប្រើកន្ត្រៃផ្លែឈើដោយសារអីកន្ត្រៃផ្លែឈើវាកាវរឹងស្វិតហើយវាមានប្រហោងមានខ្យល់ចេញចូលស្រួលបងប្អូនបាទហើយវារឹងវាដាក់គម្របចិត្តហើយគេដាក់កញ្ច្រែងពីលើអីមួយត្រួតពីត្រួតទៅក៏វាអត់អីដែរបាទបងប្អូនខ្ញុំឃើញបងប្អូនយើងក៏ប្រើឡាំងបាទសបកឡាំងសបកកេះហ្នឹងដើម្បីផ្ញើសត្វមួយចំនួនខ្ញុំគិតថាវាអត់សុវត្ថិភាពទេហើយបងប្អូនដែលក៏តែងតែផុសល្អូដែលផ្ញើទៅងាប់ហ្នឹងគឺខ្ញុំឃើញគឺគាត់ភាគច្រើនគឺដាក់អាសបកឡាំងនឹងឯងបាទវាងាប់បាទអាហ្នឹងទីមួយវាហប់បងប្អូនហប់បាទហើយយើងផ្ញើសត្វតែមួយយប់មួយថ្ងៃឬក៏ពីរយប់អីហ្នឹងទៅវាហប់ខ្លាំងយូរវាក្តៅវាទ្រាំអត់បានវាអាចស្លាប់អាចងាប់នឹងឯងបាទតែបើយើងកញ្ចែងផ្លែឈើអញ្ចឹងគឺយើងមានខ្យល់ចេញចូលបានច្រើនធានាបាទមិនមែនថាខ្ញុំមកធ្លាប់ផ្ញើទៅវាងាប់ទេខ្ញុំធ្លាប់ផ្ញើងាប់2 3ដងដែរបងប្អូនលក់ប្រហែលឆ្នាំនេះវាផ្ញើទៅវាចូលរាប់រយជើងរយកច្រែងហើយបងប្អូនតែដូចជាខ្ញុំធ្លាប់ងាប់3ដងទៅបាត់ដំបងម្ដងបាទវាងាប់អស់មួយប្រហែលដូចជាវាមិនងាប់ទាំងអស់ទេបងប្អូនមួយច្រែងមួយគួយអញ្ចឹងងាប់មួយអញ្ចឹងទៅ2 3គួយងាប់មួយអញ្ចឹងទៅពេលខ្លះអញ្ចឹងណាហើយទៅរតនគិរីងាប់ម្ដងងាប់មួយដែរផ្ញើសងគាត់ហើយនឹងមួយទៀតគឺខាងកំពង់ចាមស្រុកចំការលើខ្ញុំទំហើយជាកន្លះខែមុននេះទេហ្នឹងបាទចឹងលក់ប្រហែល2ឆ្នាំ3ឆ្នាំនេះគឺងាប់ធ្លាប់ងាប់3ដងដែរបងប៉ុន្តែបើគិតពីកញ្ច្រែងខ្ញុំធ្លាប់ខ្ញុំផ្ញើគឺច្រើនណាស់បងជប់រាប់រយជើងហើយបងបាទអញ្ចឹងអាបញ្ហាយើងជួបហ្នឹងក៏វានៅតែមានក៏ថាវាតិចតួចបំផុតបងប្អូនដាក់កញ្ច្រែងផ្លែឈើវានៅតែសុវត្ថិភាពជាងដាក់សបកឡាំងបាទអរគុណច្រើនបងប្អូនអ្នកគ្នាខ្ញុំមានតែប៉ុណ្្នឹងទេបាទ។